បាទជំរាបសួរអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺឆានែលសុខភាពទូទៅសូមធ្វើការបកស្រាយនៅសំណួរមួយដែលគាត់បានសួរថាហេតុអ្វីបានជាស្ត្រីក្រោយសម្រាលហើយត្រូវបានចាស់ចាស់ហាមឃាត់មិនឲ្យគាត់នឹងសម្លឹងមើលទូរស័ព្ទច្រើនដោយសារតែចាស់ចាស់គាត់គិតថាការណាមើលទូរស័ព្ទច្រើនធ្វើឲ្យគាត់នឹងខូចភ្នែកមញោភ្នែកឬក៏អន់ភ្នែកទៅថ្ងៃមុខតាមមូលហេតុអ្វីអញ្ចឹងសម្រាប់ចម្លើយខ្ញុំនឹងធ្វើការបកស្រាយដោយខ្លីបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងមូលហេតុដែលចាស់ចាស់គាត់ហាមថាមិនឲ្យស្ត្រីក្រោយសម្រាលហើយសម្លឹងទូរស័ព្ទយូរខ្លាចខូចភ្នែកហ្នឹងអាហ្នឹងគឺជាការត្រឹមត្រូវប៉ុន្តែវាមិនមែនចោតជាបញ្ហាដែលម្ដាមកពីគាត់ហ្នឹងទើបតែសម្រាលកូនហើយភ្លាមទេមិនមែនថាគាត់សម្រាលកូនហើយភ្លាមអញ្ចឹងនៅពេលគាត់មើលទូរស័ព្ទអញ្ចឹងធ្វើឲ្យគាត់ងាយខូចភ្នែកគឺមិនមែនអញ្ចឹងទេបើន័យថាស្ត្រីក្រោយសម្រាលនិងមនុស្សយើងទូទៅទាំងប្រុសទាំងស្រីជាអ្នកជាធម្មតាហ្នឹងកាលណាយើងសម្លឹងទូរស័ព្ទច្រើនមើលទូរស័ព្ទច្រើនគឺវាអាចធ្វើឲ្យយើងប៉ះពាល់ភ្នែកទៅថ្ងៃក្រោយអញ្ចឹងស្ត្រីក្រោយសម្រាលក៏ដូចគ្នាដែរគឺវាភាពបានដូចទៅនឹងមនុស្សយើងទូទៅដែរមិនមែនដោយហេតុថាគាត់ទើបតែសម្រាលសម្លឹងទូរស័ព្ទច្រើនបណ្ដាឲ្យឆាប់អន់ភ្នែកខូចភ្នែកទៅថ្ងៃមុខគឺអត់អញ្ចឹងទេហើយមួយទៀតគឺចាស់ចាស់ហ្នឹងគាត់មិនចង់ឲ្យគាត់ព្យាយាមចំណាយពេលវេលាទៅលើអាការមើលទូរស័ព្ទសម្លឹងទូរស័ព្ទចុចទូរស័ព្ទហ្នឹងគឺដើម្បីឲ្យស្ត្រីក្រោយសម្រាលហ្នឹងសម្រាលឲ្យបានគ្រប់គ្រាន់ដោយសារតែគាត់ទើបតែសម្រាកូនហើយអញ្ចឹងធ្វើកម្លាំងរបស់គាត់នឹងគឺថាទ្រុតទ្រោមអន់ខ្សោយហើយមួយទៀតគឺគាត់ត្រូវអត់ល្ងយដើម្បីមើលកូននៅពេលយប់យ៉ាងកូនងាយទើបតែកើតយប់ឡើងគឺយំច្រើនក្មេងខ្លះខូចគឺយំសឹងតែឲ្យឪពុកម្ដាយនឹងមិនបានគេងទេអញ្ចឹងគឺតម្រូវឲ្យគាត់នឹងសម្រាកបានច្រើនជៀសវាងយកពេលវេលាដែលត្រូវសម្រាកនឹងយកមកចុចទូរស័ព្ទលេងប៉ុន្តែតកតងជាមួយនឹងការខូចភ្នែកនេះក៏វាត្រឹមត្រូវដែរប៉ុន្តែមិនមែនជាមូលហេតុតែបណ្ដាឲ្យខូចភ្នែកហ្នឹងដោយសារតែស្ត្រីហ្នឹងគាត់ទើបតែសម្រាលកូនទេគឺវាដូចតែមនុស្សយើងទូទៅអញ្ចឹងអញ្ចឹងបើយើងនិយាយឲ្យខ្លីចាស់ចាស់អ្វីដែលគាត់ហាម៥ពេលខ្លះវាត្រឹមត្រូវប៉ុន្តែពេលខ្លះគឺដាច់ស្លាស់ខុសស្លាស់មិនត្រឹមត្រូវទាល់តែសោះអញ្ចឹងតាកតងជាមួយនឹងអាការដែលគាត់មិនឲ្យជួយទូរស័ព្ទក្រោយពេលសម្រាលដែលគាត់និយាយថាអាចធ្វើខូចភ្នែកទៅថ្ងៃមុខហ្នឹងគឺវាមានហេតុផលត្រឹមត្រូវ២ទី១គឺការប៉ះពាល់ភ្នែកហ្នឹងវាពិតប្រាកដមែនប៉ុន្តែមិនមែនដោយសារតែស្ត្រីក្រោយសម្រាលនឹងភ្លាមទេចុចទូរស័ព្ទហើយអាចបណ្ដាលឲ្យខូចភ្នែកនឹងគឺមិនមែនទេគឺវាដូចជាមួយមនុស្សយើងទូទៅយ៉ាងកាលណាមើលទូរស័ព្ទច្រើនសម្លឹងទូរស័ព្ទច្រើនគឺវាឈឺភ្នែកខូចភ្នែកដូចគ្នាអញ្ចឹងមិនមែនថាដោយហេតុថាគាត់នឹងទើបតែសម្រាលទេឲ្យតាន់ឡើយនឹងណាហើយមួយទៀតគឺគាត់ចង់ឲ្យស្ត្រីនឹងសម្រាលឲ្យបានច្រើនសម្រាលឲ្យបានគ្រប់គ្រាន់យកពេលវេលាដែលគាត់មាននឹងសម្រាលទៅជៀសវាងការយកមកចុចទូរស័ព្ទការមកអោសទូរស័ព្ទអត់ប្រយោជន៍អញ្ចឹងណាអញ្ចឹងគឺមូលហេតុមាន2ហ្នឹងទី1បង្ការពីការខូចភ្នែកនិងទី2ឲ្យគាត់នឹងសម្រាលបានច្រើនដើម្បីគាត់ឆាប់មានកម្លាំងឡើងមកវិញអញ្ចឹងតាកតងជាមួយសំណួរនេះគឺឆានែលសុខភាពទូទៅសូមធ្វើការបកស្រាយតែប៉ុណ្្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយដឹងពីហេតុផលទាំងអស់នេះទាំងអស់គ្នាណាអញ្ចឹងជាចុងក្រោយខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅក្នុងវីដេអូជាចំណេះដឹងល្អៗជាច្រើនទៀត